đấy mong mong từng ngọc kiaថ្ងៃនេះមកជុំនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើម្ហូបងាយចានោះគឺឆាម្រះព្រៅជាមួយសាច់ជ្រូកបែបថៃណាជឿជាក់ថាបងដែលអាសាចិញ្ចោថៃច្រើនគាត់អាចនឹងស្គាល់ច្រើនសម្រាប់ម្ហូបនេះជាម្ហូប street food ដ៏ពេញនិយមដែរចាហើយរបៀបធ្វើវិញគឺមានភាពងាយស្រួលខ្លាំងមែនតើចាយើងអាចបន្ថែមជាមួយនឹងពងមាន់ចៀនអីបែបនេះពីលើអូនិយាយទៅគឺថាឆ្ងាញ់មែនតើបងជាពិសេសបងដែលចូលចិត្តហឹរគឺត្រូវខ្លាំងសម្រាប់ម្ហូបនេះណាឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូអំពីការធ្វើម្ហូបថ្មីចាឥឡូវយើងទៅមើលគ្រឿងផ្សំរបស់យើងដែលគ្រឿងផ្សំរបស់យើងហ្នឹងគឺយើងត្រូវការមានសាច់ជ្រូកណាបងចាសាច់ជ្រូកនេះនាងខ្ញុំប្រើសាច់ច្រឡំងណាឬក៏បងអាចប្រើជាសាច់ស្មើមុខសាច់សុទ្ធអីក៏បានដែរចាបន្ទាប់មកទៀតយើងត្រូវការមានស្ករសជាមួយនឹងម្សៅស៊ុបចាហើយនឹងទឹកត្រីហើយបន្ទាប់មកទៀតនេះគឺទឹកស៊ីអ៊ីវណាបងចាហើយនេះវិញគឺប្រេងខ្យងជាមួយនឹងទឹកស៊ីអ៊ីវខាប់ដើម្បីយកពណ៌បន្តិចណាចាហើយយើងត្រូវការបន្លែប្រហែលមុខនេះដែរដែលយើងត្រូវការមានខ្ទឹមសជាមួយនឹងម្ទេសណាបងចាបន្ទាប់មកទៀតពងមាន់យើងអាចប្រើជាពងទាអីក៏បានដែរចាហើយបន្ទាប់មកទៀតយើងត្រូវការមានខ្ទឹមក្រហមឬក៏បងអាចដាក់ជាខ្ទឹមបារាំងអីក៏បានដែរចាបន្ទាប់មកទៀតយើងត្រូវការមានស្បែកគួរហើយនឹងចុងក្រោយគេដែលខ្វះមិនបានហ្នឹងគឺស្លឹកម្រះព្រៅណាបងចាសម្រាប់ម្ហូបហ្នឹងគឺស្ទៀងទៅនឹងឆាក្តៅរបស់យើងដែរណាចាអូខេឥឡូវសម្រាប់គ្រឿងផ្សំយើងគឺមានតែប៉ុណ្្នឹងឯងយើងទៅមើលពីរបៀបធ្វើរបស់យើងវិញម្ដងចាដែលដំបូងឡើយសម្រាប់ខ្ទឹមសហ្នឹងគឺយើងធ្វើការកាត់ក្បាលវាហើយដំវាបកសបកចេញឲ្យស្អាតអញ្ចឹងណាបងចាបន្ទាប់មកទៀតគឺយើងធ្វើការបុកវាឲ្យរាងបែកតិចទៅតែមិនបាច់ម៉ត់ពេកទេព្រោះដើម្បីឲ្យនៅក្លិនល្អណាបើបងចង់ចិញ្ច្រាំក៏បានតែគ្រាន់តែចិញ្ច្រាំអត់សូវចូលជាតិល្អដូចដែលយើងបុកគាត់ណាចាយើងបុកឲ្យម៉ត់ប៉ុណ្ណឹងមកបានហើយបន្ទាប់មកទៀតគឺយើងធ្វើការដាក់ម្ទេសយើងដើម្បីបុកបញ្ចូលគ្នាណាចាបងចូលចិត្តតិចច្រើនអីបងដាក់តាមនឹងទៅចាហើយយើងធ្វើការបុកបញ្ចូលគ្នាអញ្ចឹងមកអូខេយើងបុកឲ្យម្ទេសយើងមកម៉ត់បែកប៉ុណ្ណឹងមកបានហើយបងចាហើយយើងធ្វើការដួសដាក់ម្ល៉េះចឹងណាអូយនិយាយទៅពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងមកបងឡើងឈួលហ្មងណាចាតែម្ហូបថៃយើងតធ្វើរៀងឈួលអញ្ចឹងបន្តិចបានត្រូវរសជាតិគេណាចាបន្ទាប់មកទៀតសម្រាប់ខ្ទឹមក្រហមយើងធ្វើការហាន់ជារាងការ៉េណាបងចាឬក៏បងចង់ហាន់ជាស្ដើងក៏បានដែរប៉ុន្តែយើងហាន់ជាការ៉េអញ្ចឹងទៅវារាងច្របណាពេលយើងឆាទៅចាហើយសម្រាប់ខ្ទឹមបារាំងបើបងចង់ប្រើជាខ្ទឹមបារាំងគឺដូចគ្នាយើងហាន់បែបហ្នឹងមកចាហើយយើងទុកដាក់ចានម្លែកមកអូខេឥឡូវរួចរាល់ហើយសម្រាប់ខ្ទឹមយើងចាបន្ទាប់មកទៀតសម្រាប់សណ្តែកគួរនេះគឺយើងធ្វើការកាត់វាខ្លីៗណាបងចាសម្រាប់នេះខ្ញុំកាត់ប្រហែលជាពាក់កណ្ដាលថ្នាំងដៃប្រហែលជា1សង់ទីម៉ែត្រអីប៉ុណ្ណឹងចាបើបងចង់បានវែងខ្លីអីយើងឆ្នៃតាមនឹងអញ្ចឹងណាឬក៏បងខ្លះក៏អាចចិតជារៀងប្រឆិតអីអញ្ចឹងណាចាហើយយើងទុកវាម្លែកមកឥឡូវបន្លែយើងបានរួចរាល់ហើយចាអូខេបន្ទាប់មកទៀតយើងធ្វើការយកសាច់ជ្រូកយើងមកហាន់បន្តិចទៅដើម្បីងាយស្រួលក្នុងការចិញ្ច្រាំណាបងចាយើងធ្វើការចិញ្ច្រាំវាឲ្យម៉ត់ល្អមកបើបងមានម៉ាស៊ីនកិនសាច់តែម្ដងកាន់តែល្អណាចាអូខេបន្ទាប់ពីយើងចិញ្ច្រាំបានម៉ត់ល្អបែបហ្នឹងហើយយើងអាចទុកវាដាក់ម្លែកបានចាអូខេឥឡូវយើងចាប់ផ្ដើមលាយគ្រឿងសោសរបស់យើងដើម្បីយកទៅឆាណាដំបូងឡើយយើងចាក់ទឹកត្រីយើងចូលចាជាមួយនឹងស្ករសចាហើយបន្តមកទៀតនេះគឺប្រេងខ្យងណាបងហើយសម្រាប់រង្វាន់នេះខ្ញុំនឹងដាក់នៅខាងក្រោម description របស់វីដេអូនេះណាចាបន្តមកទៀតនេះគឺម្សៅស៊ុបហើយនេះគឺទឹកស៊ីអ៊ីវខាប់ណាបងចាបើយើងចង់ពណ៌ឲ្យរាងស្អាតយើងដាក់ទឹកស៊ីអ៊ីវខាប់ឲ្យច្រើនទៅហើយនេះគឺទឹកស៊ីអ៊ីវយើងធម្មតា
ok ហើយយើងចូលបល់វាចូលគ្នាអត់រលាយស្ករជាមួយនឹងគ្រឿងយើងឲ្យសព្វមកចាហើយបើសិនមកបងឃើញវារៀងខាប់ពេកបងអាចខាប់បែបនេះណាយើងអាចលាយទឹកបន្តិចចូលបានដើម្បីឲ្យរៀងរាវបន្តិចព្រោះយើងត្រូវការយកទឹកហ្នឹងរងាស់ជាមួយសាច់យើងណាដើម្បីឲ្យសាច់យើងឆ្អិនល្អចាឥឡូវយើងកូរច្បល់វាឲ្យសព្វសាច់ចឹងមកអូខេតបពីយើងបានកូរគ្រឿងយើងរួចរាល់ហើយគឺយើងទុកដាក់ម្លែកហើយឥឡូវយើងចាប់ផ្ដើមធ្វើការបើកភ្លើងយើងតិចល្មមទៅដើម្បីកន្លោតខ្ទឹមជាមួយនឹងម្ទេសយើងឆាតែម្ដងដំបូងឡើយគឺយើងចាក់ប្រេងឆាយើងចូលណាបងចាហើយយើងដាក់ខ្ទឹមជាមួយនឹងម្ទេសដែលយើងបានបុកបាញ់មិញហ្នឹងចូលតែម្ដងចាអូននិយាយទៅរៀងឈួលតិចបងកដាស់តិចពេលកំពុងតែឆាហ្នឹងណាចាយើងលីងវាឲ្យខ្ទឹមយើងរៀងក្រៀមដូចធម្មតាណាបងអូខេបន្ទាប់ពីខ្ទឹមយើងរៀងក្រៀមល្អបន្តិចហើយយើងចាប់ផ្ដើមចាក់សាច់ជ្រូកដែលយើងបានចិញ្ច្រាំបាញ់មិញហ្នឹងចូលតែម្ដងចាហើយយើងធ្វើការឆាត្រឡប់ឲ្យសាច់របស់យើងហ្នឹងវារៀងសពប់បន្តិចណាបងអូខេបន្ទាប់ពីសាច់យើងវារៀងសពប់ប្រែពណ៌ទៅរៀងសអញ្ចឹងហើយគឺយើងអាចធ្វើការចាក់ទឹកសសដែលយើងបានលាយមិញនេះចាហើយយើងmake sure ថាយើងកូរស្ករនៅខាងក្រោមនោះឲ្យវារលាយអស់ហើយណាបងមុននឹងយើងចាក់ចូលណាចាហើយយើងអាចស្រោចពីលើបែបនេះមកបន្ទាប់មកទៀតយើងធ្វើការឆាវាឲ្យសាច់មួយនឹងទឹកសសយើងបានចូលជាតិគ្នាល្អហើយចាយើងឆាត្រឡប់បែបហ្នឹងមកហើយយើងអាចបន្ថែមជាមួយនឹងខ្ទឹមក្រហមយើងបានបើសិនជាបងអត់សូវចូលចិត្តខ្ទឹមឆ្អឹងទេបងអាចចាំដាក់ក្រោយក៏បានដែរចាសម្រាប់នេះខ្ញុំដាក់ម្ងាស់ជាមួយនឹងសាច់ជ្រូកយើងហ្មងណាចាយើងឆាត្រឡប់វាឲ្យចូលជាតិចឹងមកអូខេនេះតទៅពីយើងឆាត្រឡប់ឲ្យចូលជាតិល្អហើយយើងត្រូវធ្វើការដាក់រំងាស់សាច់នឹងចោលហើយខ្ទង់5នាទីអីដើម្បីឲ្យសាច់ជ្រូកយើងឆ្អិនបានល្អណាចាបែបនេះយើងដាក់រំងាស់ចោលអញ្ចឹងមកអូយទៅក្លិនឈ្ងុយមែនតើបងធ្វើសម្លនឹងម្ដងនេះខ្ញុំញ៉ាំបាយបានច្រើនមែនតើចាអូខេឥឡូវបន្ទាប់ពី5នាទីក្រោយមកនេះយើងឆាយើងរៀងទឹកតិចហើយពណ៌ក៏រៀងខ្មៅជាងមិញដែរចាយើងធ្វើការឆាត្រឡប់វាបន្តិចចឹងមកបន្ទាប់មកទៀតគឺយើងអាចដាក់សណ្តែកគួរយើងចូលបានចាហើយសម្រាប់សណ្តែកគួរហ្នឹងបើសិនជាបងចូលចិត្តឆ្អិនឬក៏អត់សូវចូលចិត្តឆ្អិនអីយើងអាចលៃលោកនាទីតាមនឹងអញ្ចឹងណាសម្រាប់នាងខ្ញុំសណ្តែកគួរអត់សូវចូលចិត្តឆ្អិនទេអញ្ចឹងនាងខ្ញុំឆាប្រហែលជាមួយ1នាទីអីប៉ុណ្ណឹងមកត្រឡប់ឲ្យរៀងសពប់ទៅបានហើយនេះណាអូយនិយាយទៅឈ្ងុយខ្លាំងមែនតើបងចាបន្ទាប់មកចុងក្រោយគេគឺយើងគ្រាន់តែដាក់ស្លឹកម្រះព្រៅដែលយើងបានបេះលាងទឹកឲ្យស្អាតហ្នឹងចូលតែម្ដងចាហើយយើងពេលដែលដាក់ចូលហ្នឹងគឺយើងបិទភ្លើងចោលហ្មងទៅព្រោះយើងដើម្បីឲ្យស្លឹកយើងមកសពប់ណាបើមិនជាយើងនៅបើកភ្លើងទៀតស្លឹកយើងអាចនឹងឆ្អិនពេកចាព្រោះដោយសារថាសាច់យើងវារៀងក្តៅស្រាប់ហើយអញ្ចឹងយើងគ្រាន់តែត្រឡប់អញ្ចឹងមកគឺស្លឹកម្រះព្រៅយើងឆ្អិនហើយបងចាយើងឆាត្រឡប់វាឲ្យសព្វអញ្ចឹងមកនេះអូយគឺថាឈ្ងុយខ្លាំងមែនតើដាក់ក្លិនម្រះព្រៅមកគឺត្រូវជាមួយនឹងឆាក្តៅនឹងតែម្ដងណាបងចានេះណែរួចរាល់ជាស្រេចចុងក្រោយគេបើសិនបើបងចង់ចូលចិត្តញ៉ាំពងចៀនអីអញ្ចឹងណាយើងអាចចៀនដាក់ខ្ទះចៀនពងអី1-2គ្រាប់អីអញ្ចឹងបន្ថែមទៅព្រោះម្ហូបហ្នឹងគេមានបន្ថែមជាមួយនឹងពងទាចៀនឬក៏ពងមាន់ចៀនអញ្ចឹងដែរណាចាយើងដាក់ខ្ទះឲ្យក្តៅហើយយើងគោះពងមាន់យើងចូលមកចៀនមកយើងទុកពងមាន់យើងឲ្យឆ្អិនល្មមទៅបើបងចូលចិត្តរៀងជាប់ភ្នៅអាចដាក់តាមរយៈពេលរៀងខ្លីអីចឹងណា
ចាបងខ្លះអាចនឹងអត់ត្រឡប់ទៀតគាត់ចូលចិត្តញ៉ាំរបៀបឆៅអញ្ចឹងណាតែសម្រាប់នាងខ្ញុំរៀងឆ្អិនបន្តិចអញ្ចឹងនាងខ្ញុំត្រឡប់វាបន្តិចមកឲ្យឆ្អិនបន្តិចចាអូខេឥឡូវពងយើងគឺបានរួចរាល់ហើយចាយើងអាចដាក់បាយនៅក្នុងចានបើយើងបានលាយជាមួយនឹងសាច់ដែលយើងបានលីងឆាបាញ់មិញហ្នឹងអូយលើកមកឈ្ងុយខ្លាំងមែនតើបងបន្ថែមជាមួយនឹងពងមាន់ចៀនក្តៅបែបនេះទៀតមកចាខ្លាយជាអាហារដ៏ឈ្ងុយឆ្ងាញ់មួយពេលរបស់បងតែម្ដងអូខេឥឡូវវីដេអូនេះបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ